ថ្ងៃនេះ admin ចំណាយពេលវេលាបន្តិចដើម្បីត្រង់ទឹកត្នោតផ្អែមយកមកហូបណា admin ចង់ដឹងថាទឹកត្នោតដែលត្រង់ភ្លាមភ្លាមហ្នឹងតើរសជាតិវាយ៉ាងម៉េចតោះឥឡូវកុំឲ្យខាតពេលយូរបងប្អូនទាំងអស់គ្នាទៅមើលខ្ញុំចំណាយពេលដល់អត់ប្រយោជន៍ទៅត្រង់ទឹកត្នោតទាំងអស់គ្នាហើយផ្កាត្នោតនេះចេញល្អទៀតណាបងប្អូនស្រក់ឡើងញាប់មែនតើហើយបន្ទាប់ពីខ្ញុំចិតហើយហ្នឹងខ្ញុំយកតយអាស័យយកមកត្រង់វាហើយអត់មានដាក់ពពេលអីទេបងប្អូនខ្ញុំចង់ដឹងថាតើវារសជាតិវាផ្អែមឆ្ងាញ់យ៉ាងណាណាឥឡូវនេះចាប់ផ្ដើមត្រង់ហើយបងប្អូនខ្ញុំខាឲ្យវារៀងញាប់បន្តិចដើម្បីឲ្យឆាប់បានណាចំណាយពេលយូរដែរហ្នឹងបងប្អូនបើសិនជាខ្ញុំយកពេលវេលាអង្គុយត្រង់នេះទៅឡើងថ្នោតផ្សេងផ្សេងយ៉ាងហោចណាស់ក៏បាន2 3ដើមទៀតដែរបាទឥឡូវនេះបន្ទាប់ពីខ្ញុំត្រង់បានមួយសន្ទុះឥឡូវបានមកតយហើយបងប្អូនឡើងពេញមកតយអាស័យនេះណាឡើងថ្លាបងប្អូនហើយនេះថ្លាមែនតែនហ្មងហើយវីដេអូមួយនេះសូមបងប្អូនអរគ្នាកុំយកគំរូតាមខ្ញុំអីបាទដោយសារតែខ្ញុំអត់មានអីធ្វើខ្ញុំចេះតែត្រង់ឲ្យបងប្អូនមើលទៅតែដល់ពេលហូបទៅមានអីបងប្អូនប្លែកមួយយ៉ាងដែរតារសជាតិវាបានន័យថាវានៅស្រស់ស្រស់ហើយទឹកត្នោតដែលស្រក់មកភ្លាមភ្លាមហ្នឹងគឺជាទឹកត្នោតផ្អែមទេបងប្អូនដែលខ្ញុំធ្វើទឹកត្នោតជូររដងនោះគឺខ្ញុំទុកវាឲ្យជូរទេបានវាជូរណាទុកបំបៅមេនៅលើដើម។